បាទហើយជំរាបសួរបងប្អូនជនរួមជាតិទាំងអស់ជាទីមេត្រីជាបន្តទៀតនេះសូមអញ្ជើញបងប្អូនតាមដានទស្សនានៅបទអត្ថាធិប្បាយនយោបាយមួយដែលមានចំណងជើងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនងាកទៅរកនយោបាយហិង្សាហើយដើរចេញពីវប្បធម៌សន្តិនិកដែលរៀបចំដោយខ្ញុំបាទប៉ែនពុទ្ធសភាដោយតទៅបាទ ព្រឹត្តិការណ៍នយោបាយដែលពេលចុងក្រោយនេះបានបង្ហាញឲ្យឃើញយ៉ាងច្បាស់ថាលោកហ៊ុនសែនកំពុងធ្វើនយោបាយដើរចេញពីវប្បធម៌សន្តិនិកទាំងបង្ខំព្រឹត្តិការណ៍នយោបាយទាំងនោះរួមមានការចាប់សកម្មជនគណៈបក្សសង្គ្រោះជាតិទាំង16រូបដាក់ពន្ធនាគារព្រៃសរឡើងវិញការគម្រាមកំហែងតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិទាំង7រូបដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចោទថាបានជាប់ពាក់ព័ន្ធក្នុងព្រឹត្តិការណ៍ថ្ងៃទី15កក្កដា
ើថ្នាក់ដឹកនាំនិងតំណាងរាស្ត្រគណបក្សសង្គ្រោះជាតិដែលសកម្មក្នុងការចេញមុខប្រឆាំងនឹងយួនដែលឈ្លានពានព្រំដែនខ្មែរតើមូលហេតុអ្វីបានជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបង្កើតព្រឹត្តិការណ៍នយោបាយទាំងនេះឡើងហើយដើរចេញពីវប្បធម៌សន្តិនិកមុននឹងឆ្លើយសំណួរនេះយើងសូមបញ្ជាក់ថាជាការពិតដែលមិនអាចប្រកែកបានថាវប្បធម៌សន្តិនិកដែលបង្កើតឡើងដោយលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិជាមួយនឹងលោកហ៊ុនសែនប្រធានគណៈបក្សប្រជាជនដែលបានធ្វើឡើងកាលពីចុងឆ្នាំ2014គឺដើម្បីបញ្ចប់វិបត្តិនយោបាយដ៏ធំមហិមានៅប្រទេសកម្ពុជាគិតចាប់តាំងពីក្រោយការបោះឆ្នោតឆ្នាំ2013ដែលគណៈបក្សសង្គ្រោះជាតិបានធ្វើមហាបាតកម្មនិងបញ្ចូលប្រជុំសភាវប្បធម៌សន្តិនិកនេះក៏ធ្វើឡើងដើម្បីបង្ហាញនូវអរិយាប័ត្រអ្នកនយោបាយខ្មែរថាមានលក្ខណៈចាស់ទុំហើយក៏ជាការបង្ហាញនូវទំព័រប្រវត្តិសាស្ត្រថ្មីមួយដែលមេដឹកនាំគណៈបកប្រឆាំងនិងមេដឹកនាំគណៈបកកណ្ដាលអំណាចយកវប្បធម៌សន្តិនិកនេះដោះស្រាយបញ្ហាដោយសន្តិវិធីនិងបញ្ចប់វប្បធម៌ទឹកឡើងត្រីស៊ីស្រមោចនិងទឹកហោចស្រមោចស៊ីត្រីសម្រាប់លោកសំរងស៊ីដែលបានដឹកនាំគណៈបកប្រឆាំងអស់រយៈពេល20ឆ្នាំមកហើយនោះគ្មានអ្វីលំបាកនោះទេក្នុងការអនុវត្តវប្បធម៌សន្តិនិកនេះព្រោះគាត់ជាមេដឹកនាំមានចរិតលក្ខណៈប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សលើកតម្កើងប្រជារាស្ត្រម្ចាស់ឆ្នោតជាធំនិងមានការទទួលស្គាល់ជាអន្តរជាតិប៉ុន្តែសម្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាមេដឹកនាំមានលក្ខណៈជាបុគ្គលកុម្មុយនីសផ្ដាច់ការចូលចិត្តប្រើនយោបាយហិង្សានិងកំរាមកំហែងពិតជាលំបាកណាស់ក្នុងការអនុវត្តវប្បធម៌សន្តិនិកនេះទោះជាយ៉ាងណាក៏ដោយក៏លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅតែទទួលយកវប្បធម៌នេះដែរលទ្ធផលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចង់បានពីវប្បធម៌សន្តិនិកមិនត្រឹមតែបញ្ចប់វិបត្តិនយោបាយក្នុងប្រទេសនិងបញ្ចប់វប្បធម៌ទឹកឡើងត្រីស៊ីស្រមោចនិងទឹកហោចស្រមោចស៊ីត្រីនោះទេប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចង់បានបន្ថែមទៀតនូវការបែកបាក់ចំណងសាមគ្គីរវាងលោកសំរងស៊ីនិងលោកកឹមសុខានិងសមាជិកគណៈបក្សសង្គ្រោះជាតិក្នុងនិងក្រៅប្រទេសអស់ជំនឿចាត់លើលោកសំរងស៊ីនិងបែកបាក់ការគ្រប់គ្រងដូច្នេះហើយតាមរយៈវប្បធម៌សន្តិនិកនេះគេសង្កេតឃើញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលំអោនកាយបន្ទាបខ្លួនប្រើអរិយាប័ត្រទន់ភ្លន់ដោយបានដឹកដៃលោកសំរងស៊ីចូលរួមក្នុងកម្មវិធីអង្គរសង្គ្រាមឆ្នាំ2015រួចចាក់ផ្សាយតាមទូរទស្សន៍និងវិទ្យុទូទាំងប្រទេសបន្ទាប់មកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ប្រើអរិយាប័ត្រដដែលនេះជួបជាមួយលោកសំរងស៊ីដើម្បីដោះស្រាយបញ្ហាពលករខ្មែរកាលពីខែមេសាកន្លងទៅនេះនៅប្រទេសម៉ាឡេស៊ីហើយកាលពីដើមខែកក្កដាកន្លងទៅថ្មីថ្មីនេះទៀតសោតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានដឹកដៃក្រុមគ្រួសារលោកសំរងស៊ីទៅទទួលទានអាហារសាមគ្គីជាមួយក្រុមគ្រួសាររបស់លោកនៅសណ្ឋាគារកម្ពុជាយ៉ាណាផងដែរវប្បធម៌សន្តិនិកដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបន្ទាបខ្លួនលំអោនកាយប្រើអរិយាប័ត្រទន់ភ្លន់ខិតខំអនុវត្តនោះគឺមិនបានទទួលលទ្ធផលដោយបំណងរបស់លោកនោះទេព្រោះថារហូតមកដល់ពេលនេះចំណងសាមគ្គីរវាងលោកសំរងស៊ីនិងលោកកឹមសុខានៅតែមានភាពរឹងមាំនឹងមិនអាចបំបែកបានការគ្រប់គ្រងរបស់សមាជិកគណៈបក្សសង្គ្រោះជាតិក្នុងនិងក្រៅប្រទេសនៅតែបន្តកើតមានលើលោកសំរងស៊ីនិងលោកកឹមសុខាលើពីនេះប្រជាប្រដ្ឋនិងយុវជនស្នេហាជាតិបានគ្រប់គ្រងយ៉ាងពេញទំហឹងចំពោះសកម្មភាពថ្នាក់ដឹកនាំនិងតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិដែលតែងតែចេញមុខប្រឆាំងយួនឈ្លានពានទឹកដីខ្មែរឥតឈប់ឈរហេតុការណ៍នេះបានធ្វើឲ្យប្រជាប្រិយភាពគណៈបក្សសង្គ្រោះជាតិកើនឡើងលើសលប់មិននឹកស្មានដល់ចំណែកឯលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបក្សប្រជាជនទទួលបានតែពាក្យរិះគន់នឹងការជេរប្រមាថពីសំណាក់ប្រជាប្រដ្ឋនិងយុវជនស្នេហាជាតិតាមបណ្ដាញសង្គម Facebook ព្រោះថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបណ្ដាលបណ្ដោយឲ្យយួនឈ្លានពានទឹកដីខ្មែរតាមតែអំពើចិត្តសរុបសេចក្តីមក
វត្តធរសន្តានបានធ្វើឲ្យគណៈបកសង្គ្រោះជាតិចំណាញ់កប់ក្តោបប៉ុន្តែធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកប្រជាជនខាតឡុងចុងគ្មានសល់អ្វីទាំងអស់ដូច្នេះនៅពេលនេះលោកហ៊ុនសែនគ្មានជម្រើសអ្វីក្រៅពីងាកទៅរកនយោបាយហិង្សានិងការគំរាមកំហែងដើម្បីដើរចេញពីវត្តធរសន្តានោះទេដូច្នេះចំណងសាមគ្គីភាពរវាងលោកសំរង្ស៊ីនិងលោកកឹមសុខាគ្រប់ដណ្ដប់ដោយការគ្រប់ត្រួតពីសំណាក់ប្រជាប្រដ្ឋខ
មានភាពប្រកបនិយមថាគណៈបកនេះនឹងដឹកនាំប្រទេសនៅឆ្នាំ2018ជាក់ជាមិនខាន